សួស្តីអ្នកនរគ្នានេះគឺជា keyboard brand របស់ Asus ដែល keyboard នេះគឺជា model របស់ Asus AK608 Max អានេះគឺជាប្រភេទពួក 60% ហើយ keyboard ហ្នឹងគឺស្អាតមែនទែនវាមានរាងតូចសម្រាប់អ្នកដែលគាត់ត្រូវការយកធ្វើការងារនៅ office ឬមកគាត់ដាក់តាមខ្លួនទៅធ្វើការអីហ្នឹងឬមកទៅហាងកាហ្វេទៅអីហ្នឹងគឺត្រូវមែនទែន keyboard ហ្នឹងគឺប្រភេទ61 key ហើយជាប្រភេទពួកTri mode យើងអាច connect Bluetooth wireless ឬមួយក៏យើងប្រើខ្សែក៏បានហើយវាមាន USB នេះសម្រាប់យើងដោតទៀតអ្នកនរគ្នាប្រើ Mac ទាញមក Mac មកបើអ្នកនរគ្នាប្រើ Windows ទាញទៅ Windows ទៅបើសិនអ្នកនរគ្នាប្រើ Mac ទាញមក Mac មកអញ្ចឹងអា layout keyboard ហ្នឹងគឺដូច Mac 100% ហ្មងហើយបើទាញមក Windows គឺដូច Windows 100% keyboard ហ្នឹងគឺជាប្រភេទពួក RGB backlight យើងអាចធ្វើការដូរពណ៌បានវាអានេះ RGB per key យើងអាចធ្វើការដូរច្រើនពណ៌មែនតើនេះទៅតាមអ្នកនរគ្នាចង់បានហើយតើតើជាមួយសលេងគឺ keyboard នឹងសលេងវាលឺព្រោះមែនតើ